បាទសួស្តីដល់អំពូបាទមីមីងបាទទាំងអស់គ្នាបាទសាជាថ្មីបាទបងប្អូនណាបាទសម្រាប់ថ្ងៃទី10បាទខែ8ឆ្នាំ2026បាទបងប្អូនអរគ្នាបាទតាបាទយើងក៏ឈានមកដល់ការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី10ទៀតហើយពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាបងប្អូនយើងហើយមុនឈានទៅដល់ការឲ្យតម្រុយបាទនៅថ្ងៃទី10បងប្អូនណាបាទយើងបាទមកមើលបាទម៉ោងថ្ងៃទី9តិចសិនបងប្អូនគ្នាបាទតាបាទថ្ងៃទី9នេះយើងដូចជាអភ័ព្វដល់ហើយបងប្អូនយើងទាំងអស់គ្នាបាទបាទថ្ងៃទី9នេះយើងរៀងអភ័ព្វបន្តិចហើយពុកម៉ែបងប្អូនគ្នាបាទយើងអត់សូវជាបានចូលច្រើនប្រហែលទេពុកម៉ែបងប្អូនគ្នាបាទបាទយើងអត់សូវបានចូលច្រើនប្រហែលទេបងប្អូនណាបាទសម្រាប់ថ្ងៃទី9ហ្នឹងបាទបងប្អូនបាទហើយបងប្អូនដែលបានលេងលេខតម្រុយរបស់ខ្ញុំគឺបងប្អូនដឹងហើយបាទចូលមិនចូលយ៉ាងម៉េចបងប្អូនណាបាទគឺ admin អត់ចេះកុហកទេបងប្អូនគ្នាបាទថាចូលថាចូលបងប្អូនមិនចូលថាមិនចូលពុកម៉ែបងប្អូនទាំងអស់គ្នាហើយបងប្អូនបាទហើយបញ្ជាក់ដល់បងប្អូនយើងដែរបាទសម្រាប់លេខតម្រុយរបស់យើងបាទគឺមិនមែនចេះតែចូលចូលរាល់ថ្ងៃទេពុកម៉ែបងប្អូនគ្នាបាទថ្ងៃណាខ្លះក៏ចូលទៅថ្ងៃណាខ្លះក៏អត់ចូលទៅចឹងហ៎ពុកម៉ែបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងគ្នាបាទហ្នឹងហើយបងប្អូនទាំងគ្នាណាបាទតាបាទស្រាប់ថ្ងៃទី9នេះបាទយើងដូចជាអត់សូវបានចូលបងប្អូនទាំងគ្នាបាទតាបាទស្រាប់ថ្ងៃទី10ហ្នឹងបាទបាទយើងបង្វិលបាទយកលេខសំណាងទាំងអស់គ្នាទៅពុកម៉ែបងប្អូនទាំងគ្នាបាទស្រាប់លេខសំណាងរបស់យើងបាទនៅថ្ងៃទី10បាទខែ8ឆ្នាំ2026នឹងហើយបងប្អូនបាទតាបាទស្រាប់ថ្ងៃទី10បងប្អូនឃើញបាទតាឲ្យមុនជាតរការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី10បាទបងប្អូនដល់គ្នាបាទយើង admin ក៏សុំចិត្តពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យមីដងឲ្យមានដៃ admin បាទម្នាក់មួយម្នាក់ពីរផងពុកម៉ែបងប្អូនដល់គ្នាបាទនឹងហើយបងប្អូនណាបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី1បងប្អូនណាសម្រាប់គ្រាប់ទី1របស់យើងបងប្អូនណាបាទសម្រាប់លេខតុបយើងបងប្អូនណាបាទយើងចាំអត់មើលទាំងអស់គ្នាទៅបាទតើបាទយើងចូលបានលេខណាលេខណីដែរបាទតាមបងប្អូនណាបាទយើងចូលបានលេខបានបើកឆាកមកយើងចូលបានលេខ9បណ្ដោយប្រហែលបងប្អូនបាទអាយ៉ាបាទច្រឡំបាទបើកឆាកមកយើងចូលបានលេខ9បណ្ដោយប្រហែលបងប្អូនបាទតាឲ្យបាទយើងវិលបាទជាលើកទី2បាទយើងចាំអត់មើលបាទលើកទី2បើយើងយើងចូលបានលេខ9ឬលេខប្រហែលទៀតពុកម៉ែបងប្អូនអរគ្នាបាទបាទលេខ2រួចលេខបាទលេខ0ហ្នឹងបាទអីយ៉ាបាទកៅគុតពុកម៉ែបងប្អូនបាទកៅគុតបងប្អូនណាបាទតាបាទយើងបង្វិលបាទជាលើកទី3បាទសម្រាប់គ្រាប់ទី2របស់យើងបាទបងប្អូនណាបាទតាយើងចាំអត់មើលទៅបាទយើងចូលបានលេខ3បងប្អូនគ្នាបាទយ៉ាបាទបង្វិល3ដងចូលលេខ3បណ្ដោយពុកម៉ែបងប្អូនគ្នាបាទតែបាទយើងបង្វិលបាទជាលើកទី4បងប្អូនយើងចាំអត់មើលទៅបាទលើកទី4បាទយើងចូលបានគ្រាប់ណាពុកម៉ែបងប្អូនគ្នាបាទបន្ទាប់ពីលេខ3រួចបាទលេខបាទលេខ9បាទបាទឃើញលេខឃើញលេខ39នេះបាទមូម៉ៅបណ្ដោយពុកម៉ែបងប្អូនគ្នាបាទបាទទុកឲ្យបងប្អូនយើងចាំនិយាយប្រាប់បងប្អូនយើងតាមក្រោយបងប្អូន39នេះបាទនឹងថាបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទីបាទ5បាទសម្រាប់គ្រាប់ទី3បាទយើងចូលបានលេខបាទលេខបាទលេខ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 បាទលេខលេខ8បាទតាយើងបង្វិលបាទជាលើកទីបាទ7បាទលេខ8ឬលេខបាទលេខ6បងប្អូនឃើញបាទអាយ៉ាបាទលេខនេះស្អាតបាទបងបាទបាទឃើញ86ហ្នឹងបាទចូលក្នុងបេះដូងផ្លក់បាទបងប្អូនអរគ្នាបាទឃើញ86ហ្នឹងគឺចូលដល់បេះដូងបាទបងប្អូនបាទលេខ86នេះដឹងថាស្អាតហើយបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី7បាទលើកទី7ទៅបងប្អូនយើងតោះគ្នាបាទយើងចូលលេខប្រមាណបាទបង្វិលជាលើកទី7បាទយើងចូលបានលេខបាទលេខ9ទៀតអាយ៉ាបាទចូលអូកៅទៀតហើយមើលទៅបាទតាបងប្អូនបាទបន្ទាប់ពីលេខ9ហើយបាទយើងចូលបានលេខប្រមាណទៀតបងបាទតែមើលយើងចូលបាន9ប្រមាណបងប្អូនយើងបាទ9នេះបាទ9 9 95បងប្អូនបាទវាយឲ្យហើយណាមុនដាក់ដឹងតែ95ហើយបងប្អូនបាទហ្នឹងហើយបងប្អូនអរគ្នាណាបាទយើងមាន9គុត39បាទជាមួយ86បាទជាមួយនឹង95បងប្អូនហើយយើងបានអូស9មកគ្រាប់ហើយពុកម៉ែបងប្អូនអរគ្នាបាទតាបាទយើងបង្វិលបាទចូលលេខធំវិញម្ដងបងប្អូនគ្នាបាទតាសម្រាប់លេខធំបាទសម្រាប់លេខធំបងប្អូនណាបាទយើងមានលេខបាទលេខ3បងប្អូនអរគ្នាបាទតាយើងបង្វិលបាទជាលើកទី2បាទបន្ទាប់ពីលេខ3រួចលេខប្រមាណទៀតបងប្អូនណាបាទចាំអត់មើលមើលបាទបន្ទាប់ពីលេខ3ហើយលេខ3ទៀតពុកម៉ែបងប្អូនអរគ្នាបាទអាយ៉ាតាបាទយើងវិលបាទជាលើកទី3បាទតិចចូលលេខ3ទៀតទៅពុកម៉ែបងប្អូនបាទលេខ3ទៀតទៅបាទសង្ស័យថា3 3ដើមបងប្អូនបាទអេបាទ3 3ដើមមែនពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអាយ៉ាបាទការពីយើងដាក់ដំបងបងប្អូនយើងដាក់0 3ដើមបងប្អូនចេញ0 3ដើមបងប្អូនគ្នាបាទដល់ពេលវគ្គនេះបាទចេញបាទលេខ3 3ដើមពុកម៉ែបងប្អូនគ្នាបាទអាយ៉ាបាទត្រូវមានរឿងត្រូវតាមដានទៀតហើយបងប្អូនគ្នាបាទនិយាយទៅខ្ញុំសន្លឹងឃើញ86ជាមួយនឹង3 3ដើមនេះបងប្អូនអរគ្នាបាទដូចជាចង់មិនតាណាទៀតអីយ៉ា បងប្អូនយើងទាំងអស់គ្នាបាទតាបាទយើងវិលបានលេខ3ទៀតហើយពុកម៉ែបងប្អូនគ្នាបាទយីបាទ7 4ដងបាទចូលលេខ3ទាំង4ដងពុកម៉ែបងប្អូនគ្នាបាទតើបាទយើងបង្វិលបាទជាលើកទី5មើលបងប្អូនគ្នាបាទតិចចូលលេខ3ទៀតទៅអេបាទចូលខ្លាំងមិនចូលលេខ3ទៀតទៅបងបាទវាចិត្តមកចូលលេខ2បងបាទប៊ីនឹងលេខ3ទៀតពុកម៉ែបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី6បាទតិចលេខ3ទៀតទៅបាទលើកទី6ចូលលេខ6អេបាទចេះតែមានបាទហើយបងប្អូនយើងបាទបាទតាបងប្អូនណាបាទតាយើងចូលបាន3 26បងប្អូនបាទតាយើងបង្វិលបាទជាលើកទី7បាទលើកទី7បាទយើងចូលបានលេខបាទលេខ9ហើយបាទដឹងតែលេខ9ហើយបាទព្រឺម៉ាងដឹងតែលេខ9ហើយបាទបាទតាបាទយើងបង្វិលបាទជាលើកទី8យ៉ា9ទៀតបងម៉ែបងអាយ៉ាបាទថ្ងៃនេះមិនចេះបងប្អូនបាទតែ9 3ដើមទៀតទៅបាទតាយើងបង្វិលបាទជាលើកចុងក្រោយបាទលើកទី9របស់យើងតិច9ទៀតទៅបងប្អូនយើងបាទអត់ផុតពី3សោះបងប្អូនគ្នាបាទបាទយើងចូលបាន993បងប្អូនគ្នាបាទ993បងប្អូនគ្នាបាទតាបងប្អូនយើងបាទលេខតូចលេខធំយើងមានអស់ហើយបងប្អូនគ្នាណាបាទលេខតូចលេខធំយើងមានអស់ហើយបងប្អូនគ្នាណាបាទនៅឡើយតែលេខអូសទេហើយសម្រាប់លេខអូសក៏យើងមានមួយខ្ទង់មួយគ្រាប់ក្នុងដៃដែរបងបាទយើងយកអូសកៅមួយគ្រាប់ហើយបងប្អូនទាំងអស់គ្នាបាទតាយើងនៅសល់តែ30បាទជាមួយនឹង8ទេបាទតាបងប្អូនសម្រាប់លេខអូសរបស់យើងបាទបងប្អូនយើងចាំអត់មើលទៅបាទខ្ទង់30បាទជាមួយនឹងខ្ទង់8បាទយើងវើ5ដងបើសិនជាអត់ចូលបងប្អូនយើងនឹងយកតាមពោះពុកម៉ែពុកម៉ែបងប្អូនទាំងគ្នាណាបាទតាបាទតាបងវិលលើកទី2បាទអស់វរៈ2ដងផងបាទអីយ៉ាបាទមើលទៅបាទមិនតំណងបាទនឹងចូលទេបាទបាទតាលើកទី3បាទបងវិលបាទជាលើកទី3ពុកម៉ែបងប្អូនគ្នាសង្ស័យតែ30ហើយមើលទៅបាទបាទ30មែនបងប្អូនយើងបាទអូសកៅអូស30ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនយើងបាទអាយ៉ាបាទហេងហេងហើយបងប្អូនមើលទៅបាទបាទសម្រាប់ថ្ងៃនេះបងប្អូនបាទលេខ3យើងមានច្រើនមែនទេពុកម៉ែបងប្អូនគ្នាបាទលេខតូចក៏មានលេខធំក៏មានលេខអូសនឹងក៏មានពុកម៉ែបងប្អូនគ្នាបាទសម្រាប់លេខ3របស់យើងបាទបាទហ្នឹងហើយបងប្អូនគ្នាបាទតាបាទសម្រាប់ការបាទដាក់តម្រុយបាទនៅថ្ងៃទី10របស់យើងបាទយើងមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទហើយ admin ក៏ជូនពរបងប្អូនយើងទាំងអស់គ្នាបាទហេងហេងគ្រប់ម៉ោងគ្រប់វេលាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យបេះដូងឲ្យមេដៃបងប្អូនយើងក្នុង page ជួយ follow page បងប្អូនយើងក្នុង channel YouTube បាទភ្លេចចុច subscribe ដាក់រូបសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់ពីរផងបាទជូនពរបងប្អូនបាទហេងហេងបងប្អូនបាទអរគុណបាទសូមបាទជម្រាបលា។